ាំចានមកបកំទៅទេឡាបាទមកយើងដាក់មកតាមតាមបងមកតាមវិញបាទដាក់
ញ៉ាំទៅខ្ញុំបាញ់ទៅពេលទៅផងផងហ្នឹងផងផងទៅยูฮอดออกเลยนะเป็นยูฮอดออกเลยได้ไปหนอยูเจ้าฟ้ายเลยใครเอาของกลับมาจับไหมพูดตรงพูดไปตรงตีมีใจของน้องไหมต้องทำสิ่งที่ต้องเสียให้หมดตัวใหญ่นะช่วยเหลือควรจอมมาอยู่ได้เลย
ួរត្រាមើលមិនឃើញអីអ្នកមានសត្វក្រោយ
เวลาตัดมาทาทาทาคือหอมมากนั้นมันมาบ่ได้เนาะโยมเอาโยมแต่ทาយើងបំណងតែតោតទៅលើយើងហៅឯងតាមឲ្យតែមកចូលរួមហ្នឹងហើយបុកហ្នឹងចូលរួមហ្នឹងហើយគ្នាអ្នកដែលយើងមិនបានហៅមកគ្នាដល់កាត់ហ្នឹងយើងហៅហ្នឹងចឹងហ្នឹងឲ្យតែវាចង់ហូបយើងចែកម្លែកទៅហ្នឹងគឺបបបុនហ្នឹងចឹងហើយហើយឲ្យហូបឲ្យស្រក់ទៀតចុះគ្មានអីត្រូវអស់ឆាប៉ុណ្ណាឯបបបុនចង់បុនទៅតែឯហូបតែឯអួយបុកនំបចុកហ្នឹងគេយកមកគេហៅតែភឿតាមតុកទេហៅភឿតាទូជាតិពូប្រាំអញ្ចឹងហ្នឹងបងតែនំចុងនឹងយកឲ្យលើសដើម្បីអញ្ចឹងចែកអ្នកហូបអញ្ចឹងណាខ្ញុំមកបានបុនហ្នឹងអញ្ចឹងធ្វើបុនចាំខាងបុនធ្វើឲ្យគេអូនឲ្យអុកត្រង់ខាងយើងធ្វើបុនយើងចង់បានបុនហ្នឹងហើយចង់បានបុនតែយើងចែកចម្លែកទៅដល់អ្នកតតឲ្យច្រើនហ្នឹងបុនហ្នឹងអូយកមកឡាញ់តែយកយកបងអ្នកណាចង់បានមកឡាញ់ផងហ្នឹងឯងហើយកាលណាយកមកឡាញ់ទៅដល់មកគាត់មកឡាញ់ដល់30គីឡូទៀតប្រឡឹងណាជាងជាងកន្លះតោនហើយតែក៏បងខ្លែកខ្លែកម្យ៉ាងគាត់ណាទី1ឡូបរីឡូបរីគេខ្លែកទី2ឡូបហាក៏ខ្លែកយំនៅសំធ្វើអញ្ចឹងឲ្យបងឡូបរីគេទៅយកវាយមកខ្លែកហៅមានកន្លែងហ្នឹងបុកទៅណាំយ៉ាទេអាវាហាក់ទៅបានបើយើងដល់ពេជ្រយើងហៅណាំយ៉ាតែណាំយ៉ាគេអត់ដាក់ពីករីឲ្យលឿនចឹងណាឲ្យវាហោងហ្នឹងហើយមួយទៀតអឺឡាហើគេធ្វើតាមអ្នកគោគេអត់បកលឿនទេបកបងព្រឹងណាហើយចាំបានហោងមកអត់ដឹងខ្លាខ្លាជួយអាហ្នឹងគេធ្វើចឹងបង្ហើហ្នឹងយកគ្រប់ហ្នឹងគេធ្វើខ្លាពេចឹងណាបង្ហើយកនេះតែមើលខ្លាទឹកទៅជាតិតាទៅជាតិហ្នឹងតែបងតែតែទៅមកតែមកអូមកកាន់មកបាទខ្ញុំមកបងហ្នឹងឯងឥឡូវនេះការញ៉ាំបាយរបស់ខ្ញុំត្រូវបានចប់ហើយចឹងទៅឡើងទៅខ្ញុំពេញដើម្បីជូនរបស់របស់ខ្លួនដើម្បីឲ្យគាត់ទទួលទានឆ្ងាញ់ឆ្ងាញ់ក្នុងខាងចាំបងប្អូនសូមជើញស្ថានភាពរបស់ OP2 ទៀតដែលខ្ញុំចូលតាមទៅពេលទៅនេះបាទអញ្ចឹងចុះក្រោយនេះខ្ញុំបាទសូមអរគុណច្រើនបងប្អូនណាបាទបងប្អូនmost of the people